បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអបអសាទរទីបំផុតកញ្ញាពេជ្រសូលីកាបានខ្លាចជាម្ដាយគេហើយធ្វើឲ្យគុណដណ្ដឹងរបស់នាងបាទបើយើងវិលមកតាមដានខ្លឹមសារនៃព័ត៌មានទាំងអស់គ្នាតាមដងកាលពីវេលាថ្មីៗនេះមហាជនជាច្រើនបានមានការចាប់អារម្មណ៍ជាខ្លាំងចំពោះពិធីភ្ជាប់ពាក្យរបស់កញ្ញាពេជ្រសូលីកាជាមួយគូស្នេហ៍ដែលបានប្រព្រឹត្តធ្វើឡើងកាលពីព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2019នេះដែលបានរៀបចំយ៉ាងអធិកធមក្រុមការដឹកនាំពីបងប្អូនសាច់ញាតិចាស់ទុំទាំងសងខាងនិងមានការចូលរួមពីមិត្តភ័ក្តិក្នុងនិងក្រៅសិល្បៈក៏ដូចជាភ្ញៀវកិត្តិយសជាច្រើនរូបផងដែរជាមួយគ្នានេះដែរគេសង្កេតឃើញថាក្នុងកម្មវិធីទាំងមូលបានមានការរៀបចំយ៉ាងប្រណិតអមជាមួយការតុបតែងផ្កាយ៉ាងស្រស់ស្អាតហើយអ្វីដែលកាន់តែពិសេសនោះកញ្ញាពេជ្រសូលីការួមជាមួយគូដណ្ដឹងបានក្រងឈុតសម្លៀកបំពាក់បែបប្រពៃណីយ៉ាងស្រស់ស្អាតដែលធ្វើឲ្យអ្នកគាំទ្រក៏ដូចជាមជ្ឈដ្ឋានមហាជនមានការកោតសរសើរនិងពេញចិត្តជាខ្លាំងបើយ៉ាងណាមិញបើគិតមកដល់ថ្ងៃនេះគូស្នេហ៍ដ៏ផ្អែមល្ហែមមួយនេះបានភ្ជាប់បាទពាក្យមានរយៈពេល2ខែហើយហើយថ្ងៃនេះក៏ត្រូវជាថ្ងៃខួបអនុស្សាវរីយ៍2ខែរបស់អ្នកទាំងពីរផងដែរគឺចំថ្ងៃពិធីបុណ្យអែលតែម្ដងដោយឡែកអ្វីដែលគួរឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងនោះនៅមុននេះបន្តិចគូដណ្ដឹងរបស់កញ្ញាពេជ្រសូលីកាបានធ្វើការបង្ហោះជាសាធារណៈជាមួយនឹងរូបភាពដ៏មានអត្ថន័យមួយសន្លឹកគឺអេកូកូននៅក្នុងផ្ទៃដែលទើបតែចាប់កំណត់បានប៉ុន្មានខែនេះបាទទន្ទឹមនឹងការបង្ហោះជាសាធារណៈពីគូដណ្ដឹងរបស់តារាចម្រៀងស្រីដ៏ល្បីរូបនេះរួចមកបានធ្វើឲ្យបាទមានការត្រេកអរនិងរីករាយជាខ្លាំងពីបណ្ដាអ្នកគាំទ្រក៏ដូចជាមហាជនជាច្រើនចំពោះចំណងដៃកូននៅក្នុងផ្ទៃដ៏ពិសេសនៅចុងឆ្នាំ2019នេះសម្រាប់ព័ត៌មានមួយដែរគឺមានត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសូមជម្រាប